ព្រៃមិត្តជាទីមេត្រីថ្ងៃនេះក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន388នាក់ខណៈអ្នកជំងឺចំនួន48នាក់បានជាសះស្បើយក្រសួងសុខាភិបាលនៅថ្ងៃទី1ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន388នាក់ខណៈអ្នកជំងឺចំនួន48នាក់បានជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ សិក្ដីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Freshnews ទទួលបានបញ្ជាក់ថាអ្នកឆ្លងទាំង388អ្នកមានម្នាក់ជាពលករដែលទៅប្រឡប់មកពីប្រទេសថៃក្នុងចំនួន387អ្នកជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលរំមែងរាជធានីភ្នំពេញ331អ្នកខេត្តសៀមរាបម្នាក់ស្វាយរៀងម្នាក់តាកែវ2អ្នកកំពង់ចាម2អ្នកកំពង់ស្ពឺ3អ្នកកណ្ដាល4អ្នកប្រៃវែង8អ្នកនិងខេត្តបន្ទាយមានជ័យ35អ្នក សម sa exactly ្រាប់អ្នកជាសាស្ត្រស្បៃទាំង48អ្នកវិញ سوف សង្តែជាការឆ្លងក្នុងសហគមន៍នៃព្រឹត្តិការ20កុម្ភៈដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមានពីលើត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើចតាលិខិត14ថ្ងៃដើម្បីតាមដានសុខភាព សោមជម្រាបថាគិតត្រឹមខែ7ប្រੰธ์ថ្ងៃទី1ខែឧសភាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន13590អ្នកក្នុងនោះករណីសហគមន៍20កុម្ភៈចំនួន13237អ្នកជាអ្នកជាសះស្បើយមានចំនួន5200អ្នកអ្នកកំពុងសម្រាប់ព្យាបាលចំនួន8487អ្នកអ្នកស្លាប់កើនឡើងដល់96អ្នកនិងអ្នកជំងឺ Covid-19 ស្លាប់ដោយសារជំងឺផ្សេង មានចំនួន7អ្នកចាថ្ងៃនេះកម្ពុជាយើងរកឃើញអ្នកឆ្លង COVID-19 គឺ388អ្នកដែលតិន្ន័យនេះគឺចុះជាងម្សិលមិញចំណែកឯអ្នកជាសះស្បើយមានចំនួន48អ្នកករណីស្លាប់វិញគឺកើនឡើងដល់96អ្នកហើយតិន្ន័យកាន់តៃចុះជាងពីម្សិលមិញម្សិលមិញនឹងថ្ងៃនេះគឺកាន់តៃចុះ សង្ឃឹមថាកូវីដ19ដ៏ចង្រៃនឹងឆាប់អស់នៅក្នុងប្រទេសកម្ពុជាយើងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះសូមអគុណសូមគោរពលា